ចាសងាយមកចាប់អារម្មណ៍ជាមួយនឹងសមាគមមូនិធិគ្រួសារខ្មែរប្រកាសបើកសម្ពោធជាផ្លូវការកម្មវិធីកម្ពុជាផ្ទះទី2របស់ខ្ញុំអាយដាមនេះឧត្តមសេនីយ៍គិតចន្ទរិទ្ធអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសថ្លែងថាដោយមើលឃើញពីកលានុវត្តភាពនិងសក្តានុពលភាពនៃកម្មវិធីកម្ពុជាផ្ទះទី2របស់ខ្ញុំក្រសួងមហាផ្ទៃបានទទួលស្វាគមន៍និងលើកទឹកចិត្តដល់សមាគមក្នុងការអនុវត្តគម្រោងនេះឲ្យលេចចេញជារូបរាងនិងផ្លែផ្កាដោយសារក្រសួងបានយល់ឃើញថាកម្មវិធីកម្ពុជាផ្ទះទី2របស់ខ្ញុំអាចនឹងមានផលប្រយោជន៍ជាវិជ្ជមានសម្រាប់ការរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាដោយជនបរទេសដែលជាគោលដៅអត្ថភាពសម្រាប់កម្មវិធីនេះជាជនបរទេសដែលមានធនធានទ្រព្យសម្បត្តិជាវិនិយោគិនសហគ្រិនអ្នកវិទ្យាសាស្ត្រអ្នកស្រាវជ្រាវឬបញ្ញវន្តដែលមានសមត្ថភាពចំណេះដឹងខ្ពស់ដែលជាចលករដ៏សំខាន់ក្នុងការជំរុញនិងអភិវឌ្ឍប្រទេសជាតិក្នុងសម័យសកលភាវូបនីយកម្មនិងនវានុវត្តន៍បច្ចេកវិទ្យានៅពេលបច្ចុប្បន្ននេះការថ្លែងបែបនេះរបស់អាយដាមនីអាដាមសេនីគិតចន្ទរិទ្ធធ្វើឡើងក្នុងឱកាសដែលអាយដាមអញ្ជើញថាបតីក្នុងពិធីសមាគមមូនិធិគ្រួសារខ្មែរប្រកាសបើកសម្ពោធជាផ្លូវការកម្មវិធីកម្ពុជាផ្ទះទី2របស់ខ្ញុំនៅសន្តាគារ Sofitel ភ្នំពេញភូកិត្រានាពេលថ្មីថ្មីនេះអាយដាមគិតចន្ទរិទ្ធបានផ្ដល់ការឆ្លើយតបជាវិជ្ជមានទៅកាន់សំណុំពររបស់អាយដាមនៅសុខភាពប្រធានសមាគមមូនិធិគ្រួសារខ្មែរអំពីជំហរគាំទ្រយ៉ាងពេញទំហឹងរបស់ក្រសួងមហាផ្ទៃចំពោះគម្រោងកម្ពុជាផ្ទះទី2របស់ខ្ញុំព្រមទាំងផ្ដាំផ្ញើនិងសំណុំពរទៅកាន់សមាគមឲ្យបន្តរក្សាកិច្ចសហការយ៉ាងជិតស្និទ្ធជាមួយក្រសួងស្ថាប័ននានាដែលពាក់ព័ន្ធសិក្សាស្វែងយល់ទិដ្ឋភាពផ្លូវច្បាប់ឲ្យបានទូលំទូលាយបន្ថែមទៀតជាពិសេសគឺច្បាប់និងបទបញ្ញត្តិដែលត្រូវអនុវត្តសម្ដៅធានាបាននូវការសម្របសម្រួលឲ្យភ្ញៀវបរទេសទទួលបានកញ្ចប់សេវាកម្មប្រកបដោយការពេញចិត្តក្នុងរយៈពេលចេញចូលនិងស្នាក់អាស្រ័យនៅកម្ពុជានេះឱកាសនោះដែរអាយដាមនៅសុខភាពប្រធានសមាគមមូនិធិគ្រួសារខ្មែរបានមានប្រសាសន៍ថាកន្លងមកសមាគមមូលនិធិគ្រួសារខ្មែរបានសិក្សាក្នុងការរៀបចំកែតម្រូវយុទ្ធសាស្ត្រទីផ្សារនិងបានរៀបចំពិធីសម្ពោធជាផ្លូវការក្នុងការដាក់ឲ្យប្រើប្រាស់នៅកម្មវិធីកម្ពុជាផ្ទះទី2របស់ខ្ញុំនៅពេលនេះក្នុងគោលបំណងជំរុញឲ្យមានការផ្សព្វផ្សាយអំពីទិសដៅនិងបេសកកម្មរបស់សមាគមឲ្យកាន់តែផុលផុសព្រមទាំងបង្កើននូវសេចក្តីជឿជាក់នឹងទំនុកចិត្តដើម្បីតេទៀងវិនិយោគិនដែលមានធនធានឲ្យចូលមកវិនិយោគនៅកម្ពុជាដូចជាវិស័យអចលនទ្រព្យផ្ដោតសំខាន់លើលំនៅឋាននិងលំហែជាដើមជាមួយគ្នានេះអាយដាមនៅសុខភាពប្រធានសមាគមមូនិធិគ្រួសារខ្មែរបានសំណូមពរទៅកាន់អាយដាមនៃឧត្តមសេនីយ៍គិតចន្ទរិទ្ធអគ្គនាយកនៃអគ្គនាយកដ្ឋានអន្តរប្រវេសក៏ដូចជាភិក្ខុពាក់ព័ន្ធទាំងអស់សូមបន្តផ្ដល់នូវកិច្ចសហការនិងគាំទ្រដល់សមាគមនិងកម្មវិធីកម្ពុជាផ្ទះទី2របស់ខ្ញុំឲ្យដំណើរការបានដោយរលូនសូមបញ្ជាក់ថាកម្ពុជាផ្ទះទី2របស់ខ្ញុំគឺជាកម្មវិធីដែលបង្កើតឡើងដោយសមាគមមូនិធិគ្រួសារខ្មែរនិងជាកម្មវិធីផ្លូវការតែមួយគត់ដែលត្រូវបានអនុម័តទទួលបានការគាំទ្រជាគោលការណ៍និងទទួលស្គាល់ដោយក្រសួងមហាផ្ទៃដែលអនុញ្ញាត
ឲ្យជនបរទេសដែលជាវិនិយោគិនផ្នែកលំនៅឋានលំហែនៅព្រះរាជាណាចក្រកម្ពុជាទទួលបាននូវកញ្ចប់ទិដ្ឋាការមាសរយៈពេល10ឆ្នាំនិងអត្ថប្រយោជន៍ដ៏សម្បូរបែបជាច្រើនទៀតសមាជិកកម្ពុជាផ្ទះទី2របស់ខ្ញុំដំបូងគេចំនួន18នាក់ត្រូវបានអញ្ជើញឲ្យទទួលកាដូអនុស្សាវរីយ៍ដោយផ្ទាល់ពីឯកឧត្តមនៅសុខភាពប្រធានសមាគមមូនិធិគ្រួសារខ្មែរហើយកម្មវិធីក៏បានបញ្ចប់ទៅប្រកបដោយភាពរីករាយនិងភាពជោគជ័យគួរជាទីមោទនៈគូរំលឹកផងដែរថាសមាគមមូនិធិគ្រួសារខ្មែរក៏បានធ្វើការសម្ពោធបើកការិយាល័យសម្រាប់គម្រោងកម្មវិធីកម្ពុជាផ្ទះទី2របស់ខ្ញុំនៅក្នុងថ្ងៃជាមួយគ្នានោះដែរដែលមានទីតាំងស្ថិតនៅអគារលេខ199តាមបណ្ដោយមហាវិថីត្រសក់ផ្អែមសង្កាត់បឹងកេងកងទី1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញអគុណត្រួតតែស្នេហ៍ជនសម្រាប់ព័ត៌មានសេដ្ឋកិច្ចសំខាន់ដែលនាងខ្ញុំជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះ